ខណៈក្រុមហ៊ុនបានពង្រីកផ្ទៃដីដាំដុះចេកអំបូងលឿងរហូតដល់ជាង2000ហិកតានិងប្រើប្រាស់កម្លាំងពលកម្មជាង5000នាក់នោះពេលនេះកំពុងត្រូវការកម្លាំងពលកម្មប្រមាណជា40%ទៀតដើម្បីឆ្លើយតបទៅនឹងខ្សែសង្វាក់ផលិតកម្មនាំចេញទៅកាន់ទីផ្សារអន្តរជាតិ។ លោកស្រីហេងដាវីប្រធានក្រុមហ៊ុនឡុងស្រេងដែលកំពុងវិនិយោគលើដំណាំចេកអំបូងលឿងនៅស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបានឲ្យដឹងថាបច្ចុប្បន្នក្រុមហ៊ុនបានដាំចេកសម្រាប់នាំចេញទៅកាន់ទីផ្សារអន្តរជាតិក្នុងនេះទីផ្សារធំជាងគេគឺប្រទេសចិន។ សប្តាហ៍ថ្ងៃក្រុមហ៊ុនបានពង្រីកផ្ទៃដីនៃការដាំដុះជាង2000ហិកតាដោយទទួលបានទិន្នផលជិត100,000តោនក្នុងមួយឆ្នាំសម្រាប់នាំចេញទៅកាន់ទីផ្សារអន្តរជាតិមានដូចជាប្រទេសជប៉ុនចិនជាដើមខណៈប្រទេសកូរ៉េកំពុងចរចាដើម្បីនាំចេញ។ លោកស្រីបញ្ជាក់ថាទិន្នផលដែលទទួលបានជិត100,000តោនក្នុងមួយឆ្នាំនេះមិនទាន់ផ្គត់ផ្គង់ទីផ្សារចិនបានគ្រប់គ្រាន់នៅឡើយទេ។ ក្រុមហ៊ុនកំពុងពង្រីកផ្ទៃដីដាំដុះច្រើនហិកតាទៀតហើយក៏ត្រូវការកម្លាំងពលកម្មប្រមាណជា40%ខណៈបច្ចុប្បន្នក្រុមហ៊ុនប្រើប្រាស់កម្លាំងពលកម្មជាង5000នាក់។ ទាក់ទងនឹងបៀវត្សកម្មករម្នាក់ៗអាស្រ័យលើទំហំការងារលោកស្រីបញ្ជាក់ថាក្នុងមួយខែកម្មករទទួលបានចាប់ពី1លានរៀលដល់1លាន80ម៉ឺនរៀលក្រុមហ៊ុនក៏ផ្ដល់ជូននៅផ្ទះស្នាក់នៅមិនគិតលុយនិងការមើលថែសុខភាពពីពេទ្យរបស់ក្រុមហ៊ុនផងដែរ។ ស្របពេលដែលមានចំនួនព្រំដែនកម្ពុជាថៃលោកស្រីក៏បានប្រកាសផ្ដល់ឱកាសការងារជូនដល់ពលករដែលត្រឡប់មកពីប្រទេសថៃផងដែរដោយត្រូវដាក់ពាក្យនៅមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តកំពង់ចាម។ ចេកយើងប្រើកម្មករចំនួនប្រហែលជាលើផ្ទៃដីជាង2000ហិកតានេះប្រហែលជាយើងប្រើកម្លាំងកម្មកររហូតដល់ជាង5000នាក់។ បញ្ហាដែលធំបំផុតគឺកម្លាំងកម្មករចាព្រោះដោយសារបើយើងផ្អែកទៅលើកម្លាំងកម្មករដែលនៅក្នុងតំបន់នេះគឺប្រហែលជាយើងខ្វះច្រើនហើយណាមួយបញ្ហាដែលយើងនាំកម្លាំងកម្មករដែលយើងរកក្រៅខេត្តផ្សេងផ្សេងគឺពេលខ្លះវាប្រឈមមុខនឹងអ្នកខ្លះគាត់សម្រេចចិត្តនឹងមកធ្វើការនេះអ្នកខ្លះគាត់គាត់គិតថាឆ្ងាយពីផ្ទះគាត់អត់សូវចង់មក។ បើយើងនិយាយផ្ដោតទៅលើក្នុងមួយខែតិចបំផុតគាត់បានរកចំណូលប្រហែលជា1លានរៀលដែរចាច្រើនបំផុតក្នុងម្នាក់សម្រាប់តែកម្មករសុទ្ធទេណាគាត់អាចរកចំណូលរហូតទៅដល់1លានកន្លះឬក៏1លាន80ម៉ឺនន័យថាសម្រាប់តាំងពីឆ្នាំ2019ដែលយើងកំពុងតែចាប់ផ្ដើមដាំវាមិនមែនចាប់ផ្ដើមពី2000ហិកតាជាងទេបានន័យថាមួយឆ្នាំទៅមួយឆ្នាំយើងមានកំណើនរហូតមកដល់បច្ចុប្បន្ននេះប៉ិនសរុបផ្ទៃដីប៉ិនជាង2000ហិកតាតែយើងនៅមានផ្ទៃដីទំនេរទៀតដែលយើងមានកម្រងតែដោយសារការថែទាំធ្វើម៉េចយើងត្រូវធ្វើឲ្យបានល្អក្នុងមួយឆ្នាំទៅមួយឆ្នាំយើងអាចតើតែយើងគ្រប់គ្រងពីមួយឆ្នាំទៅមួយឆ្នាំគ្រប់គ្រងឲ្យបានល្អប៉ុន្តែយើងមានកម្រងនឹងពង្រីកចាកាប់ពិតយើងឲ្យផលប្រយោជន៍គាត់ច្រើនទី1កន្លែងស្នាក់នៅទី2គឺមណ្ឌលសុខភាពទី3នឹងសាលារៀនតែយើងឲ្យកូនគាត់បានចូលរៀនដោយមិនគិតថ្លៃហើយទី3ទៀតដូចចង់និយាយថាដូចយើងឧបត្ថម្ភទៅលើអង្គដល់ចង់និយាយថាយើងព្យាយាមឲ្យគាត់បានច្រើនក្រៅពីប្រាក់ខែយើងមានឧបត្ថម្ភលើអង្គចាហើយពេលខ្លះក្នុងមួយឆ្នាំយើងអាចធ្វើ2ដងក្នុងការចែកអំណោយទៅឲ្យក្រុមគ្រួសារនីមួយៗដែលគាត់ខ្វះខាតកម្លាំងយើងទាំងអស់។ សូមបញ្ជាក់ថាដំណាំចេកអំបូងលឿងដែលវិនិយោគដោយក្រុមហ៊ុនឡុងស្រេងបច្ចុប្បន្នមានផ្ទៃដីជាង2000ហិកតាដោយទទួលបានទិន្នផលជិត100,000តោនក្នុងមួយឆ្នាំមួយឆ្នាំ។ ផលចេកអំបូងលឿងត្រូវបាននាំចេញទៅកាន់ទីផ្សារប្រទេសចិនជាទីផ្សារធំជាងគេរបស់ក្រុមហ៊ុនដោយស្រូបយកជាង80%ខណៈប្រទេសជប៉ុនជាង10%ចំណែកទីផ្សារប្រទេសកូរ៉េដែលជាទីផ្សារថ្មីកំពុងដំណើរការចរចា។